លោកជំទាវអែមប៉ុណាតំណាងរាជមណ្ឌលពោធិ៍សាត់និងជាសមាជិកការប្រតិបត្តិសមាគមលោកជំទាវហ៊ុនចន្ទធីម៉ៅធុននិនប្រធានកិត្តិយសព្រមទាំងលោកជំទាវនិងលោកស្រីសមាជិកាគណៈកម្មការសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់មានសទ្ធាជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាបាននាំយកបច្ច័យទានវស្សានិងតយ្យទានជាច្រើនមុខប្រគេនដល់ព្រះសង្ឃតាមវត្តនីមួយនីមួយចំនួន3វត្តក្នុងខេត្តនិងបុជនីយដ្ឋានអង្គញាឃ្លាំងមឿងនិងលោកជំទាវខាន់ខៀវនាថ្ងៃទី17ខែកក្កដាឆ្នាំ2019សម្រាប់ត្រួតត្រងដល់ព្រះសង្ឃក្នុងឱកាសគង់ចាំព្រះវស្សាអស់កាល3ខែតាមការឲ្យដឹងពីលោកជំទាវឈឹមស៊ីណាសមាជិកាក្រុមប្រឹក្សាខេត្តនិងជាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់បានឲ្យដឹងថាឆ្នាំនេះក៏ដូចមិនដាច់ឆ្នាំកន្លងមកឲ្យតែឈានចូលដល់រដូវបុណ្យទានម្ដងលោកជំទាវសមាជិកាប្រតិបត្តិលោកជំទាវថ្នាក់ដឹកនាំកិត្តិយសរួមជាមួយលោកជំទាវនិងលោកស្រីសមាជិកាគណៈកម្មការសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍតែងតែរួបរួមសាមគ្គីគ្នាបរិច្ចាគទាំងថវិកានិងសម្ភារៈប្រគេនដល់ព្រះសង្ឃតាមវត្តដែលកង្វះខាតនៅជនបទជាក់ស្ដែងឆ្នាំនេះបានរៀបចំទានវស្សាតីវត្ថុនិងបច្ច័យយកទៅប្រគេនព្រះសង្ឃគង់ចាំព្រះវស្សាដល់ទីកន្លែងចំនួន3វត្តគឺវត្តព្រៃអំពួយស្ថិតនៅក្នុងភូមិជ្រៃក្រឹមឃុំផ្ទះរុងវត្តបឹងស្ដុកស្ថិតក្នុងភូមិព្រៃកន្ទួតឃុំតាឡូស្រុកតាឡូសែនជ័យបុជនីយដ្ឋានអង្គញាឃ្លាំងមឿងនិងលោកជំទាវខាន់ខៀវស្ថិតក្នុងភូមិកំពែងស្វាយឃុំស្នាមព្រះស្រុកបាកាននិងវត្តឈើទៀរូងស្ថិតក្នុងភូមិព្រៃអមាលសង្កាត់រលៀបក្រុងពោធិ៍សាត់ដែលក្នុងមួយវត្តបច្ច័យកសាង2លានរៀលប្រគេនព្រះសង្ឃ17អង្គក្នុងមួយអង្គ70,000រៀលទានវស្សាមួយគូអង្ករ100គីឡូក្រាមក្រៅពីនោះគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់ជាច្រើនទៀតគណៈកម្មការនិងអាចារ្យតំណាងវត្តនីមួយនីមួយបានសម្ដែងនៅទឹកចិត្តសមមនោក្រៃលែងចំពោះលោកជំទាវអែមប៉ុណាតំណាងរាជមណ្ឌលពោធិ៍សាត់និងជាសមាជិកាប្រតិបត្តិលោកជំទាវហ៊ុនចន្ទធីម៉ៅធុននិនប្រធានកិត្តិយសព្រមទាំងលោកជំទាវលោកស្រីជាសមាជិកាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តពោធិ៍សាត់ទាំងអស់ដែលមានសទ្ធាជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាបានចំណាយធនធានផ្ទាល់ខ្លួនដោយនាំយកមកនៅទានចំណាំព្រះវស្សារួមជាមួយគ្រឿងឧបភោគបរិភោគជាច្រើនមុខទៀតប្រគេនដល់ព្រះសង្ឃសម្រាប់ត្រត្រងនារដូវគង់ចាំព្រះវស្សាអស់កាល3ខែលោកជំទាវអែមប៉ុណាបានថ្លែងការកោតសរសើរដល់គណៈកម្មការអាចារ្យនិងគណៈគ្រប់គ្រងបុជនីយដ្ឋានព្រមទាំងសប្បុរសជនទាំងក្នុងនិងក្រៅខេត្តដែលមានជំនឿជឿជាក់មកលើបារមីលោកតាអុកញ៉ាឃ្លាំងមឿងនិងលោកជំទាវខាន់ខៀវក៏ដូចមានជំនឿលើវិស័យព្រះពុទ្ធសាសនានោះតែងតែនាំយកមកនៅទានចំណាំព្រះវស្សាថវិកានិងគ្រឿងឧបភោគបរិភោគនិងនងវាយផ្សេងៗចូលមកបន់ស្រន់និងចូលរួមលើស្ទួយវិស័យព្រះពុទ្ធសាសនាឲ្យមានការអភិវឌ្ឍសម្រាប់ទីកន្លែងគោរពបូជារបស់ពុទ្ធបរិស័ទគ្រប់រូបហោហាយជារៀងរាល់ថ្ងៃដោយមានជំនឿជឿជាក់លើបារមីនិងប្រកាន់ភ្ជាប់នូវទំនៀមទម្លាប់នេះហើយទៅធ្វើឲ្យទីតាំងវត្តអារាមនិងបុជនីយដ្ឋានមួយនេះមានលទ្ធភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍនិងឈានទៅចែករំលែកទាំងវិស័យមនុស្សធម៌ជួយដល់ជនក្រីក្រនិងទីវត្តអារាមដែលអត្តកថាថែមទៀតផងលោកជំទាវតែងតែបានចាត់ទុកថាការចូលរួមទាំងថវិកាសម្ភារៈបរិក្ខាររបស់អាដាមលោកជំទាវលោកអុកញ៉ាលោកនិងលោកស្រីថ្នាក់ដឹកនាំក៏ដោយសប្បុរសជនទាំងក្នុងនិងក្រៅខេត្តនាពេលនេះគឺជាការកសាងនូវកុសលផលបុណ្យមួយដ៏ធំក្នុងការរួមចំណែកជួយដល់ការងារសង្គមបានចូលជ្រួលជ្រាបដល់ក្រៅបេះដូងដល់ជនងាយរងគ្រោះគ្រប់រូបនិងគ្រប់អង្គផងដែរហើយក៏សូមអសកម្មភាពមនុស្សធម៌កាន់តែរីកសាយដល់ជនគ្រប់រូបនិងឋិតថេររហូតព្រមទាំងបានឧទ្ទិសកុសលផលបុណ្យទាំងនេះជូនដល់មាតាបិតា
ជីដូនជីតានិងយន្តការទាំង7សណ្ដានកំបីខកខានឡើយ។